កៃដេកនាំមកជូនទស្សនាដោយបាទដឹកពីទៅកោបាកាស៊ូហ្គាហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំងឺទឹកនោមផ្អែមក៏អាចពេញកម្លាំងបានអូយមើលចាស់ម្ចាស់ក្សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់ក្សត្រីចាំមានសក្តិសិទ្ធិដល់ម្ចាស់ក្សត្រីប្រើគ្រីមឌីអបានខ្ញុំសន្យាតើមានរឿងអីគឺរឿងក្មួយវ៉ាន់ដេតបើក្រុមហ៊ុនខាត់នោះមិនមែនជាកំហុសរបស់បងសុភ័ក្រទេនេះបងគិតមើលបងសុភ័ក្រមានរឿងអីដែលគាត់ត្រូវធ្វើអញ្ចឹងនោះបើយើងតែពីរនាក់ត្រូវភ្ជាប់សាច់ឈាមជាមួយនឹងគ្នានឹងនេះជាកំហុសខាងឯងគឺបងដេតខ្ញុំបានមកអស់ហើយខ្ញុំមិនយល់ទេគឺបងដេនគាត់ចង់មករៀនក្មួយបណ្ដំឲ្យចេះប្រចាំបច្ច័យទៅបានជាឲ្យបងសុភ័ក្រសំដែងបែបនេះទៅនេះបងជាប្រដៅប្រពន្ធនេះគ្នាពិតជាមិនដឹងរឿងអីទាំងអស់នោះមែនទេបងដេតពិតជាធ្វើរឿងបែបនេះមែនហេតុអីបានជាគាត់ធ្វើចាស់ដែរដាក់កូនម្លេះបាទបងយល់ហើយបងកុំភ្លេចសន្យាណាព្រោះកូនវីសាក៏បានចាប់ចិត្តស្រឡាញ់ក្មួយវ៉ាន់ឌីរួចហើយយើងបានគូកងគេតពីអ្នករួចហើយដែរណាកុំធ្វើកូនThank you.
ចាំខ្ញុំសួរនាងដូចឆោតតិចនាងនិយាយថានាងស្អប់បងប្រុសរបស់ខ្ញុំណាចុះហេតុអីបានជានាងមានជាមួយនឹងខ្ញុំស្រួលស្រួលបែបនេះប្រហែលមែន